មកដល់ថ្មីទៀតហើយពុកម៉ែបងប្អូនមកដល់ថ្មីទៀតហើយថ្មីណាស់ថ្មីណាស់ក្តៅក្តៅតែម្ដងពុកម៉ែបងប្អូនបាទមិន01មិន02មិន03បាទគឺ04បាទតែមិន4ម៉ាស៊ីនទេពុកម៉ែបងប្អូនបាទនេះ6ម៉ាស៊ីន limited full option full option ប៉ុងមួយពុកម៉ែបងប្អូនអើយបាទកៅអី3ជួរពុកម៉ែបងប្អូនបាទនេះមើល ម៉ាស៊ីន300 ម៉ាស៊ីន330បាទមកគ្រឿងនេះធានាជូនពុកម៉ែបងប្អូនថាញាក់សាច់តែម្ដងពុកម៉ែបងប្អូនអើយបាទបាទបាទ មើលកគេ បាទនេះនេះមើលគ្រូព្រានតិចបាទនេះ កគេឲ្យមើល ក ចៅ ខែ ពលបល ម៉ណាយអើយបាទនេះ អូនៅផ្លាកទីទាំងអស់ ផ្លាកទីទាំងអស់បាទ អូមកមើលសាច់ម៉ាស៊ីនខាងនេះទៀត ម៉ាស៊ីនទៀតហ៎ ចៃខ្លាំងហ្មង អូ មិនខ្លាំងបាទភ្នំ ចៃ អីអស ថ្មី អីអស ញាក់ អីបាទ សាច់តែម្ដងពុកម៉ែបងប្អូនអើយបាទ នេះនេះសាស៊ីននេះនេះនេះស្គត់បាទនៅស្អាត អូបាទថ្មីហ៎បាទ ឡាននេះមិនបាញ់និយាយ ម៉ែបងប្អូនបាទ បាទ មកគ្រឿងនេះខ្ញុំហ៊ានធានាជូនពុកម៉ែបងប្អូន ហើយ បាទ ផ្លាកលេខជន់ថ្មី កប់សារីតែម្ដងពុកម៉ែបងប្អូនហើយបាទបាទនេះគឺជាប្រភេទរថយន្តកម្របាទពុកម៉ែបងប្អូនបាទមិនងាយទេមិនងាយមានទេបាទ ថ្មី ទៅដាក់ថ្មីទៀត គុជដាក់ថ្មី7កាងក៏ដាក់ថ្មីដែរ អូពលកាងថ្មីគុជថ្មីអត់ប្រើរបស់បន្ទឹកទេបាទថ្មីថ្មីថ្មីខ្លាំងណាស់មួយគ្រឿងនេះពុកម៉ែបងប្អូនបាទនេះគឺជាប្រភេទ Highlander កម្រពុកម៉ែបងប្អូនបាទ បានឡានស្អាតយកទៅប្រើប្រាស់មកមើលដឹងអា Limited បាទ Limited 04 Limited ប៉ុងមួយ full ពេញតែម្ដងពុកម៉ែបងប្អូនបើកដំបូលបាស JBL បាទថ្មីហ៎ពុកម៉ែបងប្អូនអើយបាទមួយគ្រឿងនេះបាទហើយបើនិយាយពីកន្លែងបើ accessory លេងកប់សេរីតែម្ដងពុកម៉ែបងប្អូនបាទនេះថ្មីហ៎ថ្មីថ្មីញាក់សាច់តែម្ដងពុកម៉ែបងប្អូនបាទកៅអី3ជួរពុកម៉ែបងប្អូនណាពុកស្បែកកៅអី3ជួរនេះចៅខ្ចងអត់ដែលស្គាល់ប៉ះសោដោះពុកម៉ែបងប្អូនអើយបាទនេះឥឡូវជាងកំពុងតែសម្អាតណាពុកម៉ែបងប្អូនបាទថ្មីនេះថ្មីញាក់សាច់តែម្ដងចំពោះពុកម៉ែបងប្អូនបាទដែលត្រូវការប្រភេទ Highlander បាទ6ម៉ាស៊ីនណា មកមើលមកគ្រឿងនេះមកពុកម៉ែបងប្អូនបាទធានាជូនពុកម៉ែបងប្អូនថាអត់ឲ្យខកចិត្តខកបំណងទេពុកម៉ែបងប្អូនបាទនេះប្រភេទពុកស្បែកបាទក្នុងលឺក្នុងប្រផេះបាទ Highlander បាទ04ពុកម៉ែបងប្អូន limited បើកដំបូលពុកម៉ែបងប្អូនអើយវលីមចកោតបាទថ្មីហ៎មកគ្រឿងនេះបាទមិនដែលសូវទិញបានទេបាទថ្មីថ្មីញាក់សាច់ឡានថ្មីថ្មីអញ្ចេះកម្រទិញបានណា ស្គុតតាគៀកពុកម៉ែបងប្អូនមើលតែស្គុតតាគៀកដឹងហ่ะពុកម៉ែបងប្អូននេះបាទអ៊ីណុកមកជុំហើយឆ្នន់នេះថ្មីទៅតែបំពាក់ហើយថ្មីតែម្ដងឆ្នន់នេះបាទអ៊ីណុកហើយត្រឡោកហើយអីហ្នឹងនិយាយរួមថ្មីទាំងអស់តែម្ដងហើយ free កម្រាលជើង VIP កម្រាលតាបឡូដៃចកូតនេះដូរថ្មីជូនពុកម៉ែបងប្អូនមកសេតមកញាក់សាច់ពុកម៉ែបងប្អូនបាទនេះមើលនេះបាទបើកដបូលពុកម៉ែបងប្អូនហើយបាទនេះ ចៅចងពុកម៉ែបងប្អូនបាទក្លុកកលៀតអីគឺញាក់សាច់តែម្ដងឥឡូវពុកម៉ែបងប្អូនមើលពីចំហៀងនេះមើលទឹកថ្នាំឡានណានេះឃើញទេបើឡានបាញ់ណាពុកម៉ែបងប្អូនបាទមើលទៅឃើញខុសពណ៌គ្នាមកពុកម៉ែបងប្អូនបាទអត់ដូចពណ៌ទេបាទបាទឥឡូវពុកម៉ែបងប្អូនមើលកណ្ដាលថ្ងៃក្តៅពុកម៉ែបងប្អូននេះហើយមើលនេះដូចកញ្ចក់ហ្នឹងបាទពណ៌ទឹកប្រាក់ឆ្លោះមុខឃើញពុកម៉ែបងប្អូនបាទឥឡូវឲ្យពុកម៉ែបងប្អូនមើលសាច់ម៉ាតបន្តិចបាទនេះ ម៉ែអើយនេះមើលកាន់កង់សកួរពុកម៉ែបងប្អូនបាទនេះកង់សកួរក៏ limited វិញណាពុកម៉ែបងប្អូននេះនៅកាឡាពេញទាំងអស់ពុកម៉ែបងប្អូនអើយបាទនេះអញ្ចំជាប្រភេទឡានកម្រជួបមែនពុកម៉ែបងប្អូនអ៊ំពូមីងបាទនេះមើលបានពុកម៉ែបងប្អូនអឺ ថ្មីថ្មីពេកចាំមើលស្គត់គៀកឲ្យដល់ ដល់មកមើលដល់យកក្រាស់អនពីក្រោមដល់យកក្រាស់សាត់សក់ពុកម៉ែបងប្អូនបាទចាំងឃើញមុខបាទឆ្លុះឃើញមុខតែម្ដងពុកម៉ែបងប្អូនហ្នឹងបាទ វៃកង់ទទួលឡើង បាទនេះ ដាក់ឲ្យបងប្អូនមើលហើយហើយ គុតតាគៀកមកនេះគុតតាគៀកអីនៅសងខាងពុកបងប្អូនបាទអត់មែនយូរបងប្អូនបាទបើចាប់អារម្មណ៍អីអាចមកមើលបានបាទថ្មីថ្មីក្តៅក្តៅតែម្ដងពុកបងប្អូនបញ្ញាត MC ម្ចាស់ដើមទី1តែម្ដងពុកម៉ែបងប្អូនឯកសារគ្រប់បាទឯកសារគ្រប់អត់មាន តែមួយនៅមកផ្លេមក ឯកសារគ្រប់អត់មានបាត់ឡើយឯកសារណាមួយគល់ឈៀកគុំបញ្ញាតកាត់គ្រីអីអតញ្ញាតបានចាស់ដើមអីមានមកកាផ្លេអើយបងបាទ នេះម៉ាស៊ីនស្ងាត់ដូចនេះហ្នឹងហើយអាផ្លាប់ប៉ុងដបូលនេះធ្លាក់អាយៈអាយៈណាខ្ញុំអត់ដាក់ទេពុកម៉ែបងប្អូនបាទខ្ញុំដូរចេញឲ្យថ្មីថ្មីតែម្ដងពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនត្រូវការតាក់ទងមកឲ្យលឿនពុកម៉ែបងប្អូនបាទនេះមកជីបាទខលមកបាទអរគុណច្រើន bye bye.